យនសុស្ដីទស្សនវិកជននិងប្រិយមិត្តសាបរមានកោត្រាកុនជាទីមេត្រីថ្ងៃនេះថ្ងៃច័ន្ទ1ខែមិករាឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី20ខែធ្នូឆ្នាំ2021នាងខ្ញុំផូលីសូមជូនមេត្តាបរមានដូចតទៅបរមានជាតិស្ថានទូតចិននៅកម្ពុជាទំហុំពាណិជ្ជកម្មធ្វេភីគីកម្ពុជាចិនតានឡើងដល់1980លានដុល្លារ សម្រេចមុនផែនការឆ្នាំ2023ទប់ម៉ូតូក្រៅខ្នងមិនដោសោចាញ់ត្រូវជន់សងសាយឡើងជីបំរងលួចយកតែត្រូវម្ចាស់ម៉ូតូគ្រប់មួយជាប់បងហុយភ្លើងនិងផ្សែងឆ្អើរត្រីមិនប្រយ័តឆេះរងមួយខ្នងត្រីឆ្អើរជាង1000ចង្កានិងទุกងោពីគ្រឿងពលរដ្ឋមានអន្តរជាតិ ទ euh, ឹកជំនន់ត្រង់ត្រីធំនៅក្នុងប្រទេសម៉ាឡេស៊ីបរដ្ឋរ៉ប់សាប់ពាន់អ្នកត្រូវជលាទៅកាន់ដំបានមានសុវត្ថិភាពលទ្ធផលនៃកិច្ចប្រជុំប្រទេសអ៊ីស្លាមជាង50បូកជាមួយអាមេរិកចិនរុស្ស៊ីសន្យាបង្កើតមូលនិធិមនុស្សធម៌សម្រាប់អាហ្វហ្គានីស្ថានស្នាដៃនារីខ្មែរសាឡនជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តព័រមានជាតិស្ថានទូតចិននៅកម្ពុជាទំហំពាណិជ្ជកម្មទ្វេភាគីកម្ពុជាចិនកើនឡើងដល់19000 80លានដុល្លារសម្រាប់មុនផែនការឆ្នាំ2023បើតាមការប្រកាសព័ត៌មានពីស្ថានទូតចិនប្រចាំប្រទេសជាជាតិកម្ពុជាតាមរយៈផេក Facebook ផ្លូវការនៅថ្ងៃទី19ខែធ្នូឆ្នាំ2021បានឲ្យដឹងថាគណៈតំណងពាណិជ្ជកម្មទ្វីបពីគីរវាងកម្ពុជានិងចិនបានទទួលទឹកប្រាក់ 1980ដុល្លារឲ្យនៅរយៈពេល10ខែឆ្នាំ2021នេះគឺសម្រាប់មុនផែនការដែលមេដឹកនាំនៃប្រទេសទាំងពីរបានបដិញ្ញាជំរុញរួមគ្នាឲ្យសម្រាប់នៅឆ្នាំ2023ជាក់ស្ដែង Facebook ផ្លូវការរបស់ស្ថានទូតចិនបានបញ្ជាក់ថាកាលពីថ្ងៃទី17ខែធ្នូយោងតាមទិន្នន័យរបស់ក្រសួងពាណិជ្ជកម្មចិនបានបង្ហាញថារយៈពេល10ខែនេះក្រុមហ៊ុនពាណិជ្ជកម្មទ្វេភាគីចិននិងកម្ពុជាមានចំនួនឈានដល់1980 30លានដុល្លារអមេរិកមានកំណើន45.9%បើប្រៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2020 គឺជាទូលេខលើសពីចំនួនដែលថ្នាក់ដឹកនាំប្រទេសទាំងពីរការពីមុនបានប្តេជ្ញានិងឈានដល់កម្រិត10000លានដុល្លារអាមេរិកនៅឆ្នាំ2023សូមជម្រាបថាតំណែងកម្ពុជាដែលនាំចេញទៅកាន់ទីផ្សារចិនរួមមានអង្គការចំណិតដំឡូងក្រៀមស្វាយស្រស់និងក្របស្វាយចន្ទទីនិងតំណែងផ្សេងទៀតជាច្រើនមុខចំណាយតំណែងនាំចូលពីចិនមកវិញមានដូចជាគ្រឿងអេឡិចត្រូនិកគ្រឿងបរិភោគកែច្នៃជាដើមឡ่ะគូរបញ្ជាក់ថា រដ្ឋព <sh> <shelach>. <puede creditless> ្រំប្រែងពាណិជ្ជកម្មសេរីកម្ពុជាចិននឹងចូលជាធរមាននៅខែមករាឆ្នាំ2022ខាងមុខនេះដែលរំពឹងថានឹងជំរុញឲ្យមានសកម្មភាពពាណិជ្ជកម្មនិងវិនិយោគកាន់តែកើនឡើងថែមទៀតគូរំលឹកផងដែរថាគុំហ៊ុនពាណិជ្ជកម្មកម្ពុជាចិនកាលពីឆ្នាំ2020កន្លងទៅសម្រាប់បានសរុបចំនួន8118.07លានដុល្លារអាមេរិកធ្លាក់ចុះ5.2%បើប្រៀបធៀបនឹងឆ្នាំ2019មានចំនួន8500 63.31លានដុល្លាររីការរបស់ខ្ញុំបាទមេញហងផេនស៊ីជាប្រភេទម្សៅខាត់នាំចូលពីប្រទេសអ៊ីតាលីម៉ាត់ល្អិតជាម្សៅធម្មតាដល់ទៅ2ដងត្រឹមតែ10មីក្រុងផលិតនៅរោងចក្រលំដាប់ទី1លើពិភពលោកមាន UV ការពារកម្ដៅថ្ងៃມັນធ្វើឲ្យឡើងរលកន្ទួលរមាស់ធ្វើឲ្យផ្ទៃមុខຫມាត់រលងຫມាត់ខៃបែបធម្មជាតិធននឹងទឹកនឹងញឺទូសត្រូវតក៏ມັນមានបញ្ហាជួយបិទបាំងស្នាមມັນឲ្យកកມັນប្រតាក់ມັນឡើងខ្លាញ់ពលរាជជាតិ ຕົກម៉ូតូក្រៃខ្នងມັນដកសអចេងត្រូវជន់សងសៃបំរុងលួចយកតែត្រូវម្ចាស់ម៉ូតូក៏បួជាប់ប ොරො មម្នាក់ជិះម៉ូតូមោះឆប់ កន្លែងដូរលុយដោយមិនបានដកសោចែងភ្លាមៗនោះស្រាប់តែមានជនសង្ស័យម្នាក់ដើរមកឃើញឱកាសល្អក៏ឡើងមិនឆេះប្រងលួចយកតែមិនឆេះត្រូវជនរងគ្រោះជាម្ចាស់ម៉ូតូក្របួយជាប់ប្រកល់ជូនសមត្ថកិច្ចហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង10:30នាទីព្រឹកថ្ងៃទី20ខែធ្នូឆ្នាំ2021នៅចំណតផ្សារអែករិច២សង្កាត់ចោមចៅទី3ខណ្ឌពោសែនជ័យរាជធានីភ្នំពេញជនសង្ស័យឈ្មោះលីផូភេទប្រុសអាយុ24ឆ្នាំមុខរបរ រឿងទីលំនៅបានផ្ិលប្រកាសជនរងគ្រោះជាម្ចាស់ម៉ូតូឈ្មោះសុនលៀបហេញភេទប្រុសអាយុ27ឆ្នាំស្នាក់នៅភូមិព្រៃព្រិញដបងមួយខណ្ឌពោសសែនជ័យម៉ូតូដែលជនសងសាយប្រង់លួចយកនោះម៉ាកក្លិកពអសពាក់ស្លាកលេខភ្នំពេញ 1XS9747 តាមសម្ដីជនរងគ្រោះបានឲ្យដឹងថា មົນពេកកាត់ហេតរੂគាត់បានជិះម៉ូតូមកឈប់កន្លែងដូរលុយតែជាកន្លែងកាត់ហេតនេះគណៈកគាត់កំពុងតែឈោបៃខ្នងដូរលុយដោយមិនបានដកសោចេញពីម៉ូតូនោះទេក៏ស្រាប់តែមានជនសង្ស័យម្នាក់ដើរមកឃើញឱកាសល្អក៏ឡានជិះម៉ូតូដើម្បីមិនឆេះតែមិនឆេះទៅប្រੂគាត់បែរមកឃើញតន់ក៏ខត់ជាប់និងនាំយកទៅប្រកុលជូនសមាគមតែម្ដងបច្ចុប្បន្នជនសង្ស័យត្រូវបានសមាគមកសានសំណុំរឿងបញ្ជូនទៅផ្នែកប្រ მო ទ័នដើម្បីចាត់ការតាមច្បាប់ រាជការដោយខ្ញុំបាទពិសេសព្រះវត្តគោកមានសេវាកម្មដូចជាបន្តពូស្នាក់នៅទំនើបបម្រើសេវាមហោបពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចមហោបខ្មែរអាស៊ីនិងអឺរ៉ុបមានអង្ខែលទឹកផ្សារនិងមានរៀបចំការប្រកួតអាហារពិសេសសម្រាប់គូស្វាមីភរិយាថ្មីក្រេបទឹកខ្មុំទទូទានស្រាសំពាយនារថ្ងៃរាជលិចនៅអាស្រ័យ ប <smungkinan> ទ <imek> េសឋារកិច្ចគ្រប់អតិធិជនចម្រោះចិត្តសាមានអាសយដ្ឋានផ្ទះលេខ21ភូមិបូរាននៃភូមិវត្តកោក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ017 555 377បរមេនជាតិបងហុយភ្លើងនិងផ្សែងឆ្អើរត្រីមិនប្រយ័តឆេះរងមួយខ្នងត្រីឆ្អើរជាង1000ចង្កាក់និងទូកငរពីរគ្រឿង អគី21បានបំផ្លាញរោងឆ្អើរត្រីនិងសម្ភារៈប្រប្រើប្រាស់គ្មានស ਾਲ កាលពីល្ងាចថ្ងៃទី19ខែធ្នូឆ្នាំ2021នៅចំណុចមាត់បឹងមុខវត្តសំរោងស្ថិតក្នុងភូមិសំរោងសង្កាត់ផ្សារឆ្នាំងក្រុងកម្ពុជាឆ្នាំងមន្ត្រីនគរបាលប៉អររដ្ឋបាលផ្សារឆ្នាំងបានឲ្យដឹងថាមុនពេលកើតហេតុម្ចាស់រោងត្រីឆ្អើរឈ្មោះលីរុននិងប្រពន្ធឈ្មោះស៊ីមអ៊ូស្នាក់នៅបណ្ដោះអាសន្នភូមិសង្កាត់កើតហេតុខាងលឺ ដុតឆ្អើរត្រីដោយថ្ងៃធម្មតាចៃដอนថ្ងៃនេះមានកចូលបក់ខ្លាំងបង្កើតជាអណ្ដាតភ្លើងធំឆេះពេញបន្ទុកពន្លត់មិនឈ្នះក៏ឆេះរាលដាលដល់រោងយ៉ាងសន្ធោសន្ធៅតែម្ដងក្នុងករណីនេះសមត្ថកិច្ចជំនាញបានចេញទៅធ្វើអន្តរាគមបាញ់ទឹកពន្លត់ភ្លើងដោយប្រើប្រាស់ទឹកអស់៣រថយន្តទៅភ្លើងរលត់ប្រភពដដាលបានឲ្យដឹងទៀតថាអាគីភ័យនេះឆេះអស់រោងឆ្អើរត្រីធ្វើពីឈើប្រក់សังก اسي ទំហំ5ម៉ែត្រគុណ7ម៉ែត្រមួយខ្នងឆេះត្រីឆ្អើរជាង1000ចង្កាក់និងទุกងោចតនៅក អស់២គ្រឿងមួយគ្រឿងឆេះប្រហែល6ក្បៀស 70ម៉ែត្រក្នុងមួយគ្រឿងទៀតឆេះប្រវាយ4.50ម៉ែត្រមន្ត្រីជំនាញអះអាងថាករណីនេះបណ្ដាលមកពីការធ្វេសប្រហែសរបស់ម្ចាស់រោងដែលបងហុយភ្លើងនឹងផ្សែងឆ្អើត្រីលិចចង្អើមិនប្រុងប្រយ័ត្នយ៉ាងណាសមត្ថកិច្ចជំនាញបានអព្ភិវនីយបងប្អូនដែលមានស្តុកត្រីឆ្អើដែលដុតបងហុយត្រីកុំឲ្យខូចនោះសូមមេត្តាប្រុងប្រយ័ត្នឲ្យមែនតែនព្រោះរដូវនេះជារដូវរាំងស្ងួតងាយកើតមានអគ្គីភ័យណាស់រីកាដឹកខ្ញុំបាទមេងហុងសេវាកម្មដ៏ពេញនិយមរបស់ប្រទេសកូរ៉េ V-Handmade នៃឯកទេសស្បែកលោកអ្នកធានាលើស្បែកមុខគ្រប់ប្រភេទដែលមានប្រសិទ្ធភាព100% V-Handmade មានម៉ាស៊ីន HIFU បន្ទឹងស្បែកមុខនិងជាបាររបៀប POP និងថ្នាំមួយវែងមុខពីប្រទេសកូរ៉េដែលមានទូនីតិធ្វើឲ្យស្បែកមុខលោកអ្នកសੌភ្លឺរលោងដោយធម្មជាតិចង់បានភាពស្អាតស្អាតគំពេញជាមួយ V-Handmade ទូរស័ព្ទលេខ070 855 730 096 63ដើម81 89 099 91 81 87ព័ត៌មានអន្តរជាតិ ទឹកជំនន់ត្រង់ត្រីធំនៅក្នុងប្រទេសម៉ាឡេស៊ីប៉ូលរត់រាប់សិបពាន់នាក់ត្រូវចម្លៀសទៅកាន់តំបន់មានសុវត្ថិភាពសាប៉ុលមានម៉ាឡេស៊ីប៊ឺណាម៉ាបានផ្សាយថាយ៉ាងហោចណាស់ក៏មានមនុស្សជាង30,000នាក់ដែលបានចម្លៀសទៅកាន់តំបន់មានសុវត្ថិភាពដោយសារតែគ្រោះទឹកជំនន់បង្កឡើងដោយទឹកភ្លៀងខ្លាំងជොបជොបគ្នាជារៀងរាល់ថ្ងៃនេះពេកកន្លងមកម៉ាឡេស៊ីតែងតែរោងครัวរបស់ផ្សុះភ្លៀងមូសុង មូលសុងនៅរៀងរាល់ចុងឆ្នាំហើយជារឿយៗទឹកចំនួនកបង្កបង្ខំឲ្យមានការជំលាស់មនុស្សត្រង់ត្រីធំផងដែរអាការសធាតអក្រកបូករួមទៅទឹកភ្លៀងខ្លាំងចាប់តាំងពីថ្ងៃសុកសប្តាហ៍មុនបានធ្វើឲ្យទឹកទន្លេកើនឡើងបង្កជាទឹកចំនួនជន់លិចទីប្រជុំជនកាត់ផ្ដាច់ផ្លូវខ្នលជាច្រើននិងបង្កការកកស្ទះចរាចរយ៉ាងខ្លាំងមនុស្សចរាចរជាង30000នាក់ត្រូវបានជំលាស់ទៅកាន់ជំរំស្នាក់នៅមណ្ឌលអសន្នរៀបចំឡើងដោយរដ្ឋនៅទូទាំងរដ្ឋទាំង8នៅ ដែនដីរបស់ម៉ាឡេស៊ីហើយក្នុងនោះមានច្រើនជាង14000នាក់នៅក្នុងរដ្ឋបាฮាំងនិងចិត10000នាក់នៅក្នុងរដ្ឋសេឡាគ័ររដ្ឋថាភិบาลម៉ាឡេស៊ីបានបញ្ចេញចំណុយសង្គ្រោះនិងបានបញ្ជាឲ្យក្រម ਮੰ ត្រីរបស់ខ្លួនបង្កើនកិច្ចខិតខំប្រឹងប្រែងនិងផ្ដោតចំណុយឲ្យកាន់តែលឿនតាមដែលអាចធ្វើទៅបានរាយការណ៍ដោយខ្ញុំបាទពិសេសស្នាដៃនារីខ្មែរសាលុនជាមួយនឹងអភិវឌ្ឍសិកដីស្រឡាញ់ទំនុកចិត្តព័ត៌មានអន្តរជាតិ លាតពលនៃកិច្ចប្រជុំប្រទេសអ៊ីស្លាមជាង50បូកជាមួយអាមេរិកចិនរុស្ស៊ីសន្យាបង្កើតមូលនិធិមនុស្សធម៌សម្រាប់អាហ្វហ្គានីស្ថាន លទ្ធផលនៃកិច្ចប្រជុំបណ្ដាប្រទេសឥស្លាមដែលមាន57ប្រទេសដើម្បីស្វែងរកដំណោះស្រាយក្នុងប្រទេសអាហ្វហ្គានីស្ថានដែលបានធ្វើឡើងនៅក្នុងទីក្រុងអ៊ីស្លាមាបាដប្រទេសប៉ាគីស្ថានពេលនេះបានចេញលទ្ធផលហើយនៅយប់ថ្ងៃទី19ខែធ្នូដោយប្រទេសទាំងអស់បានសន្យាបង្កើតមូលនិធិមនុស្សធម៌ជួយដល់ប្រទេសអាហ្វហ្គានីស្ថានអាហ្វហ្គានីស្ថាននៅពេលនេះមានប្រជាជនរាប់លាននាក់កំពុងប្រឈមមុខនឹងគ្រោះទុរភិក្សដោយសារសង្គ្រាមរាំរ៉ៃហើយកាន់តែបាក់ពោះពោះខ្លាំងអមឡងរដូវរងានេះការប្រកាសពីការបង្កើតមូលនិធិ សុខធរខាងលើធ្វើឡើងដោយរដ្ឋមន្ត្រីការបរទេសប៉ាគីស្ថានលោកសាម៉ាមុត QC នៅឯកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីការបរទេសមកពីបណ្ដាប្រទេសជាសមាជិកអង្គការកិច្ចសហប្រតិបត្តិការអីស្លាម OIC រៀបចំឡើងក្នុងទីក្រុងអីស្លាមាបាដកាលពីថ្ងៃទី19ខែធ្នូកន្លងទៅនេះបើតាមលោករដ្ឋមន្ត្រីការបរទេសប៉ាគីស្ថានមូលនិធិមនុស្សធម៌នេះនឹងត្រូវបង្កើតឡើងដោយមានការឧបត្ថម្ភគ្រប់គ្រងពីធនធានគីអភិវត្តអីស្លាមតែมันបានបញ្ជាក់ពីចំនួនទឹកប្រាក់នោះទេ គណៈកិច្ចប្រជុំនេះក៏មិនបានទទួលស្គាល់រដ្ឋាភិបាលអាហ្គានីស្ថានរបស់តាលីបង់នោះដែរចំពោះការประเมินថាស្ថានភាពមនុស្សធម៌នៅអាហ្គានីស្ថាននឹងកាន់តែអាក្រក់ឡើងប្រសិនជាចំនួនមនុស្សធម៌ឬចំនួនបំទាននានាมันត្រូវបានដោះស្រាយនោះទេវិបត្តិមនុស្សធម៌នៅក្នុងប្រទេសអាហ្គានីស្ថានបានបង្កឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងពីការដួលរលំទាំងស្រុងនៃប្រទេសមួយនេះដែលកំពុងស្ថិតនៅក្រោមការគ្រប់គ្រងរបស់កងតាលីបង់តែទោះជាបែបនេះក្តីការឆ្លើយតបរបស់សហគមន៍អន្តរជាតិនៅតែ មានភាពយឺតយ៉ាវជាពិសេសគឺការស្ទាក់ស្ទើររបស់លោកខាងលិចក្នុងការទទួលស្គាល់រដ្ឋាភិបាលតាលីបង់ដែលបានឡើងកាន់អំណាចកាលពីខែសីហាកន្លងទៅនេះរីការបស់ខ្ញុំបាទមេងហុងតាមបីទទួលបានកម្មវិធីថ្មីថ្មីចុងក្រោយទាន់ហេតុការណ៍និងច្បាស់លាស់នៅព័ត៌មានជីវិតនិងអន្តរជាតិដោយផ្ទាល់ទៅកម្មទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាពីដាក់កោត្រៃហ្គនញូនៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការដោនឡូតជាការស្រេច